រយៈពេល100ថ្ងៃពេញចាប់ពីថ្ងៃនេះតទៅអ្នកឆ្នាំទាំង4រិស័យដុះដាលមានឆ្នាំមួយរុងរឿងត្រជាក់ត្រជុំភាពរីករាយនិងសុភមង្គលហោរាសាស្ត្របានទស្សន៍ទាយថានៅក្នុងរយៈពេល100ថ្ងៃខាងមុខសម្រាប់អ្នកកើតឆ្នាំទាំង4នេះសម្បូរដោយទ្រព្យសម្បត្តិនិងកិត្តិនាមលាភសំណាងក្នុងរយៈពេល100ថ្ងៃពេញអរគុណចំពោះព្រះនៃសំណាងនិងជោគវាសនាដែលជួយត្រួសត្រាយផ្លូវបើកលាភនាំសំណាងដល់អ្នកទី1នោះគឺអ្នកកើតឆ្នាំខាលអ្នកដែលកើតនៅក្នុងឆ្នាំខ្លានឹងមានសំណាងក្នុងរយៈពេល100ថ្ងៃខាងមុខព្រោះជាមនុស្សក្លាហានឬនៅចុះសម្រុងនឹងគ្នាមានជំនាញនៅក្នុងការរៀបចំល្អចេះសម្របខ្លួនទៅនឹងការប្រែប្រួលចេះមើលថែផ្លូវចិត្តខ្លួនឯងចេះយល់ពីខ្លួនឯងច្រើនអ្នកឆ្នាំនេះមានផ្នែកខាងក្រៅអត់ធ្មត់និងរឹងមាំខាងក្នុងពួកគេដើរតួនាទីយ៉ាងសំខាន់នៅក្នុងជីវិតដោយសារតែការខិតខំប្រឹងប្រែងកន្លងមកអ្នកឆ្នាំនេះនឹងទទួលបានលាភទ្រព្យក្នុងរយៈពេល100ថ្ងៃពេញមនុស្សឆ្នាំខ្លាមានចិត្តស្មោះត្រង់មិនចេះនិយាយអ្វីអត់ប្រយោជន៍មិនចេះប្រកាន់ច្រើនតែត្រូវបានគេទទួលស្គាល់នៅកន្លែងធ្វើការដូច្នេះហើយពួកគេឧស្សាហ៍មានឱកាសច្រើនមានភាពស្វាហាប់និងមានចិត្តទូលាយមានភាពចាស់ទុំនិងមានស្ថិរភាពនិងមានបុគ្គលិកលក្ខណៈល្អដោយភាពក្លាហានទី2អ្នកកើតឆ្នាំថោះមនុស្សដែលកើតក្នុងឆ្នាំថោះច្រើនតែមានគំនិតច្នៃប្រឌិតនិងសមត្ថភាពក្នុងការសម្របខ្លួនបានយ៉ាងល្អទៅនឹងស្ថានភាពផ្សេងៗមនុស្សឆ្នាំនេះតែងតែមានគំនិតថ្មីថ្មីជាច្រើនហើយមានឆន្ទៈក្នុងការសាកល្បងវិធីសាស្ត្រផ្សេងផ្សេងដើម្បីដោះស្រាយបញ្ហាថ្មីថ្មីនេះការងាររបស់អ្នកកើតឆ្នាំទុនសាយមានភាពតានតឹងច្រើនប្រឈមនឹងសម្ពាធខ្លាំងនិងការប្រកួតប្រជែងខ្ពស់ទោះបីជាយ៉ាងណាក៏ដោយពួកគេបានស្វែងរកវិធីដោះស្រាយបញ្ហាបន្តិចម្ដងបន្តិចម្ដងបានយ៉ាងល្អអ្នកកើតឆ្នាំទុនសាយមានមនុស្សថ្លៃថ្នូរខ្ពង់ខ្ពស់តាមជួយគេហើយមានកម្លាំងចិត្តប្រឹងប្រែងកាន់តែខ្លាំងដោយសារការប្រឹងប្រែងឧស្សាហ៍ព្យាយាមមនុស្សដែលកើតឆ្នាំនេះនឹងបោះជំហានចូលឈ្មោះទៅចម្ពោះថ្មីក្នុងអាជីពរបស់ខ្លួនអាចជាការដំឡើងឋានៈផ្ទេរការងារទី3មនុស្សកើតឆ្នាំម្សាញ់អ្នកកើតឆ្នាំម្សាញ់មានជោគវាសនាពណ៌ក្រហមដូចនេះអ្វីៗដំណើរការទៅដោយរលូនឱកាសជួបមនុស្សដែលខ្លួនចូលចិត្តកើនឡើងមានឧត្តមគតិនិងមហិច្ឆតាមានភាពឧស្សាហ៍ព្យាយាមមានចិត្តខិតខំនឹងមានគោលដៅជោគជ័យដោយសារតែសមត្ថភាពរបស់អ្នកក្នុងការនិយាយយ៉ាងប៉ិនប្រសប់ធ្វើកិច្ចការផ្សេងៗនិងមិនបង្ហាញមុខអ្នកត្រូវបានទទួលស្គាល់ដោយអ្នកដឹកនាំនៅកន្លែងធ្វើការយ៉ាងងាយស្រួលមានចិត្តបត់បែនមានភាពរស់រវើករីករាយនិងដោះស្រាយនៅអ្វីៗគ្រប់យ៉ាងយ៉ាងប៉ិនប្រសប់ជាងមិត្តរួមការងារផ្សេងទៀតបុគ្គលិកលក្ខណៈការគិតរហ័សនិងមុះមុតមិនថាពួកគេជួបការលំបាកអ្វីក្នុងរយៈពេល100ថ្ងៃខាងមុខនេះអ្នកនឹងយកឈ្នះរាល់បញ្ហាដោយសារចិត្តច្បាស់លាស់និងពូកែអត់ធ្មត់នាពេលខាងមុខមនុស្សឆ្នាំនេះរឹតតែឆ្លាតវៃនិងអាចបត់បែនបានមានការគិតស្មុគស្មាញនិងមានភាពឯករាជ្យខ្លាំងក្នុងអ្វីគ្រប់យ៉ាងការងារកាន់តែលំបាកអ្នកកាន់តែមានសំណាងបន្ទាប់ពីការខិតខំប្រឹងប្រែងជាច្រើនអ្នកនឹងចាប់ផ្ដើមឈ្មោះទៅរកសុភមង្គលនាពេលអនាគតទី4អ្នកកើតឆ្នាំចនៅក្នុងចំណោមឆ្នាំទាំង12អ្នកកើតឆ្នាំចជាមនុស្សដែលមានភាពឧស្សាហ៍ព្យាយាមស្មោះត្រង់និងតែងតែលះបង់គ្រប់យ៉ាងដើម្បីគោលដៅជីវិតអ្នកដែលកើតឆ្នាំនេះមានចរិតសុភាពរាបសារជាមនុស្សស្លូតបូតឧស្សាហ៍ព្យាយាមមានកតញ្ញូតាធម៌និងចេះរស់នៅជាមួយអ្នកជុំវិញខ្លួនជានិច្ចអ្នកទាំងនេះជាមនុស្សពូកែទំនាក់ទំនងនិងមានទេពកោសល្យល្អនៅក្នុងការទំនាក់ទំនងជាមួយមនុស្សជុំវិញខ្លួនផងដែរលើពីនេះពួកគេក៏ជាមនុស្សដែលពូកែអត់ធ្មត់ចេះគ្រប់គ្រងចិត្តមិនចេះចាក់ស្មុគឬក៏យកចិត្តទុកដាក់ខ្លាំងពេកឡើយទោះជាយ៉ាងណាក៏ដោយនេះហើយជាមូលហេតុដែលពួកគេតែងតែជាមនុស្សដែលប្រមូលបានសមិទ្ធផលជាច្រើនក្នុងជីវិតហោរាសាស្ត្រសម្រាប់រយៈពេល100ថ្ងៃខាងមុខនេះអ្នកកើតឆ្នាំចអាចចាត់ទុកបានថាជាមនុស្សមានសំណាងខ្លាំងមានលាភសក្ការៈច្រើនពេញមួយជីវិតមានកិច្ចការជោគជ័យនិងរលូនក៏ជាឆ្នាំមួយដែលនឹងទទួលបានពរជ័យសេចក្តីសុខចម្រើនផងដែរ